បានអញ្ចឹងស្វាគមន៍មកកាន់មេរៀនទី3ដែលថ្ងៃនេះយើងនិយាយអំពី timeline បើយើងអត់ទាន់ធ្វើការ edit នៅលើ clip ណាមួយទេដែលយើងសិក្សាពី timeline បាទ timeline គឺវាជួយទៅដល់ការ edit របស់យើងបើសិនជាបងប្អូនស្គាល់គ្រប់កន្លែងនៅ timeline របស់យើងបងប្អូននឹងមានការ edit ងាយស្រួលបាទឥឡូវយើងចាប់ផ្ដើម open project របស់យើងមកបាទសម្រាប់បងប្អូនដែលអត់តន់បានចេះបាទក្នុងការបង្កើត project ក៏ដូចជាបង្កើត sequence បងប្អូនអាចត្រឡប់ទៅមើលមេរៀនទី2ដែលខ្ញុំបានបង្ហាញរួចហើយបាទអញ្ចឹងសូមបញ្ជាក់មេរៀននេះគឺយើងអត់មានធ្វើការ edit cut ឬក៏ដាក់ effect អីនៅលើ clip នេះទេបាទគឺយើងសិក្សាតែលើ timeline នេះទេបាទអញ្ចឹងសូមឲ្យបងប្អូនធ្វើការដោះនៅកន្លែងនេះមួយសិនបាទចូលទៅ edit preference audio បាទបន្តទៀតបងប្អូនយកពី audio នេះដោះ tick បាទ play audio while scrubbing បាទដោះ tick វាចេញទៅព្រោះអីពេលដែលយើងដាក់ tick វាពេលដែលយើងទាញបាទទាញបន្ទាត់នេះមកគឺវានឹងលឺសំឡេងតាមអ្វីដែលយើងទាញហ្នឹងមកបាទពួកខ្ញុំអត់ចង់មានហ្នឹងទេគឺខ្ញុំដោះវាចេញបាទបន្តមកទៀតបងប្អូនត្រូវសិក្សាពី timeline បាទក្បួនដដែលរបស់យើងគឺយើងមើលពីលើចុះមកក្រោមបាទអញ្ចឹងនេះគឺខាងលើគឺវាជានីតិបាទវីដេអូយើងទៅនីតិទីប្រហែលគឺវា load តាមហ្នឹងទៅតាមបន្ទាត់ពណ៌ខៀវនេះចុះមកខាងក្រោមនេះបាទកន្លែង icon នេះបើសិនជាយើង tick វាតាក់ទងទៅនឹងយើងបង្កើត sequence ឆ្លងគ្នាហើយយើងទាញវីដេអូមកតាក់ទងទៅនឹងការបាទ insert clip មកវា override ឬក៏អត់ override វាតាក់ទងនឹងកន្លែងនេះបាទចំពោះខ្ញុំវិញគឺខ្ញុំអត់ដែរប្រើសោះត្មងគឺអញ្ចឹងខ្ញុំសុំដោះ tick វាចេញបាទកន្លែង snap នេះគឺមានសារៈប្រយោជន៍មែនតើបងប្អូនអាចចុចអក្សរ S បាទវាជា shortcut បាទតាក់ទងនឹង shortcut យើងនឹងមានមេរៀនសម្រាប់ shortcut ផ្សេងបើលើឲ្យបងប្អូនស្គាល់សិនបាទអ្វីទៅជា snap បាទបើអញ្ចឹងបើសិនជាបងប្អូនដោះ snap ចេញបងប្អូននឹងទាញទៅវានឹងទៅមុខរហូតតាមម៉ៅរបស់បងប្អូនហើយវាអត់ជាប់នៅកន្លែងណាមួយហើយអញ្ចឹងឧទាហរណ៍បងប្អូនចង់ដាក់វីដេអូ clip តគ្នាអញ្ចឹងបងប្អូនដាក់អញ្ចឹងហើយម៉ៅបងប្អូនជឿថាมันអាចទាញឲ្យចំកន្លែងដែលវាតគ្នាជាប់ផ្ទាល់អញ្ចឹងឯងអញ្ចឹងពេលដែលបងប្អូន zoom មកមើលបាទវានៅមានចន្លោះកន្លែងនេះបាទឃើញទេអញ្ចឹងពេលដែលអត់មាន snap វានឹងធ្វើឲ្យកន្លែងនេះវាអត់ជាប់គ្នាល្អទេបាទអញ្ចឹងពេលដែលយើងដាក់ snap វានឹងធ្វើឲ្យវីដេអូនេះទាញមកគឺជាប់កន្លែងបាទជាប់គ្នាតែម្ដងអញ្ចឹងនេះគឺជាអត្ថប្រយោជន៍របស់ snap បាទនេះគឺជា icon របស់ link បាទបន្ទាប់គឺជា icon របស់ link នេះគឺ link selection មិនមែន link ដែលយើង tick នៅកន្លែងនេះទេបាទអញ្ចឹងឧទាហរណ៍ដែលយើងមានវីដេអូ clip audio clip ពីរនេះពេលដែលបងប្អូនមានពីរហ្នឹងបងប្អូនចង់ទាញ audio បាទចង់ទាញវីដេអូទៅឲ្យ audio វាទៅតាមដែរគឺយើងត្រូវការ link វាបាទអញ្ចឹងយើង select ទាំងពីរ clip នេះមកយើងចុច right click យកពាក្យថា link បាទអញ្ចឹងពេលដែលបងប្អូនទាញវីដេអូទៅclip នេះបាទអត់សំឡេងនេះក៏វាទៅដែរអញ្ចឹងសួរថា link selection នេះវាមានមុខងារអីខ្លះ link selection ដល់ពេលវា queue បានន័យថាយើង select ទៅយើង select វីដេអូដែល link ហ្នឹងវាទៅជាមួយគ្នាតែបើសិនជាបងប្អូនចង់ទាញតែវីដេអូឯងអត់ចង់ទាញអានេះឯងបើអញ្ចឹងបងប្អូនត្រូវដោះកន្លែងនេះចេញបាទដោះកន្លែងនេះចេញបងប្អូននឹងទាញបាទទាញវីដេអូ link ប៉ុន្តែអត់ដោយ link មកទេបាទអត់ដោយ audio មកទេបាទអញ្ចឹងបងប្អូនមើលអញ្ចឹងយើងទាញទៅគឺវាទៅតែ clip ណាដែលយើងទាញឯងពេលដែលបងប្អូនបើកវាមកវិញអញ្ចឹងពេលដែលបងប្អូន select មកគឺវាទៅតាមគ្នាហើយបើតាក់ទងនឹង link selection នេះដែរបើបងប្អូនចង់លឿនមិនចាំបាច់ចុចកន្លែងនេះបងប្អូនពេលដែល select ឧទាហរណ៍ថាបងប្អូនចង់ select កន្លែងនេះមួយបាទបងប្អូនចង់ select កន្លែងនេះមួយហើយបងប្អូនអត់ចង់ឲ្យ audio នេះវា select ដែរបាទន័យថា select clip តែមួយគត់អញ្ចឹងបងប្អូនចុច alt ឲ្យជាប់ចុច alt ហើយយើងចុច click នៅលើ clip ណាមួយដែលយើងចង់ select វាបាទអញ្ចឹងបងប្អូនត្រូវប្រឡែង alt ចេញណាបងប្អូនត្រូវប្រឡែង alt ចេញវិញហើយអាចទាញបានហើយបាទដរាបណាវានៅ select បាទវា select តែមួយ clip អញ្ចឹងយើងអាចទាញទៅណាក៏បានដែរដោយ clip ផ្សេងវាអត់ទៅជាមួយទេតែបើបងប្អូនចុច alt ជាប់ហើយបងប្អូនទាញវាអញ្ចឹងបានន័យថាវាមិនមែនទៅតែមួយគឺវា copy បាទវា duplicate ចេញជា2 clip ណាអញ្ចឹងបងប្អូនពេល select clip តែមួយបងប្អូនចុចតែម្ដងបានហើយ alt ចុច alt ហើយចុច click នៅលើ mouse របស់យើងអញ្ចឹងគឺចុចតែម្ដងបានហើយបាទបន្ទាប់ទៀតគឺ marker នេះគឺជាកន្លែងកំណត់សម្គាល់នីតិឬក៏បាទកំណត់សម្គាល់នីតិណាមួយដែលយើងនិយាយពីអ្វីមួយបាទកន្លែង
នីតិណាមួយដែលយើងត្រូវដាក់ clip អីបាទនេះគឺជាកន្លែង marker វាមានកន្លែងនេះក៏ដូចគ្នាដែរឧទាហរណ៍ថាយើងមាន clip ច្រើនហើយបន្លោះនេះខ្ញុំចង់ដាក់ clip ដែលនិយាយអំពីទូរស័ព្ទឧទាហរណ៍ណាបាទអញ្ចឹងខ្ញុំដាក់ marker នៅកន្លែងនេះមួយមកខ្ញុំចុច mark មកបាទហើយ right click នៅលើ marker នេះ edit ដាក់យើងទៅ save មកយើងដាក់ថា phone បាទហើយយើងអាចបដូរពណ៌បដូរអីវាបានចូល edit marker ដែរយើងដាក់ពណ៌ចេះមកបាទអញ្ចឹងពេលដែលបងប្អូនទាញ clip ថ្មីចូលមកឧទាហរណ៍ណាឥឡូវខ្ញុំឧទាហរណ៍កន្លែងឧទាហរណ៍ថា clip នេះយើងនិយាយពីទូរស័ព្ទអញ្ចឹងយើងអាចដឹងថាកន្លែងនេះយើងត្រូវដាក់ពី clip ដែលនិយាយពីទូរស័ព្ទអញ្ចឹងយើងចុចយើងដាក់ mouse នៅលើវាមកយើងឃើញអក្សរ phone បាទយើងទាញ clip នេះមកចូលកន្លែងនេះបាទអញ្ចឹងនេះគឺជា phone clip ចាប់ដើមនិយាយពី phone បាទបន្តមកទៀតគឺយើងមើល icon setting នេះគឺវាផ្ដោតទៅលើ timeline របស់យើងបាទតកតងទៅនឹងការបង្ហាញអ្វីមួយទាំងអស់នេះបាទខ្ញុំអត់សុំធ្វើការបង្ហាញទាំងអស់ទេដោយសារវាធ្វើឲ្យមេរៀនរបស់យើងនេះកាន់តែវែងអញ្ចឹងកន្លែងនេះបងប្អូនអាចឆែកមើលទៅបងប្អូនចង់ឲ្យវាបង្ហាញឬក៏មិនបង្ហាញ audio name អីហ្នឹងបាទបងប្អូនអាចធ្វើការឆែកនៅកន្លែងហ្នឹងបានបាទខាងក្រោមនេះគឺវាតកតងនឹងបាទទំហំនៃ clip របស់យើងទំហំនេះមិនមែនជាទំហំមេទំហំអីទេគឺទំហំបង្ហាញបាទទំហំនៃការបង្ហាញបាទពេលដែលយើងចុច minimize all track នេះបាទនេះវាធ្វើឲ្យ clip របស់យើងនេះមានទំហំតូចបាទវាបង្ហាញមកតូចexpand វាធ្វើឲ្យធំបាទឬក៏បងប្អូនអាចបង្កើតជា preset សម្រាប់ខ្លួនឯងឧទាហរណ៍ថាខ្ញុំចង់ឲ្យវីដេអូ clip នេះមានទំហំតូចប៉ុន្តែទុកឲ្យ audio clip នេះវាមានទំហំវាមានប្រវែងខ្ពស់អីអញ្ចឹងទៅបងប្អូនអាចចុច setting save preset ដាក់ថា focus audio បាទអញ្ចឹងអានេះខ្ញុំគ្រាន់តែឧទាហរណ៍ទេខ្ញុំបានន័យថាខ្ញុំសម្គាល់ថាពេលដែលខ្ញុំ zoom វីដេអូឲ្យខ្លីសំឡេងឲ្យវែងនេះគឺខ្ញុំ focus ទៅលើការ edit សំឡេងអញ្ចឹងបងប្អូនអាចចុច OK មកបាទឧទាហរណ៍ថាបងប្អូនវាមានទំហំចេះបងប្អូនចង់ edit audio focus ទៅលើ audio អញ្ចឹង preset ដែលយើងបាន save មកយើងចុចកន្លែង setting មកបាទបងប្អូនឃើញនេះ focus audio អញ្ចឹងនេះវា load ទំហំរបស់ audio ឲ្យវាខ្ពស់បាទដោយដែលអ្វីដែលយើងកំណត់វាអញ្ចឹងកន្លែងនេះសម្រាប់ខ្ញុំក៏វាមានសារៈប្រយោជន៍ផងដែរចំពោះការ edit បាទខ្ញុំសូម expand វាមកវិញបាទហើយការ zoom ការ scroll អីផ្សេងៗបងប្អូននឹងបានឃើញនៅក្នុងមេរៀននេះផងដែរបាទឥឡូវយើងមក focus ទៅលើនៅខាងក្រោមនេះសិនបាទខាងក្រោមនេះបងប្អូនឃើញហើយខ្ញុំសូមទាញវាបាទអញ្ចឹងដើម្បីឲ្យបានផ្ទាំងទាំងអស់នេះឃើញច្រើនខ្ញុំសូម minimize វាបាទនេះគឺជាផ្ទាំងបាទខ្ញុំសូម zoom វាមួយមកនេះគឺជាកន្លែង set focus បាទ focus បានន័យថាពេលដែលយើងទាញបាទយើងទាញ clip ណាមួយឧទាហរណ៍បាទអញ្ចឹងខ្ញុំសូមចូលទៅកន្លែង assembly file របស់ខ្ញុំឧទាហរណ៍ថាបងប្អូនទាញ clip បាទបងប្អូនទាញ clip ចូលមកបាទនេះគឺជា clip របស់ខ្ញុំបងប្អូនទាញចូលមកវា set focus តែ video មក V1 នេះគឺវីដេអូមួយបាទបងប្អូនទាញវាមកអញ្ចឹងវាមកតែវីដេអូទេ clip នេះគឺមានសំឡេងតែវាមកតែវីដេអូទេដោយសារយើង focus នៅលើវីដេអូបាទអញ្ចឹងសម្រាប់បងប្អូនដែលមានចម្ងល់តាក់ទងនឹងទាញ clip មកឃើញតែសំឡេងឃើញតែរូបអត់មកជាមួយគ្នាបងប្អូននេះគឺវាតាក់ទងនឹងកន្លែងហ្នឹងបាទអញ្ចឹងខ្ញុំសូម delete វាហើយខ្ញុំដោះចេញបាទពីនេះបើយើងដោះចេញគឺវាមកទាំងសំឡេងទាំងរូបភាពឬក៏យើងអាចដាក់វីដេអូបាទដាក់វីដេអូនិងសំឡេង select ដូចគ្នាយើងទាញមកបាទនេះវាមកទាំងសំឡេងមកទាំងរូបភាពបាទអញ្ចឹងនេះគឺតាក់ទងទៅនឹង icon set focus មួយនេះបាទជាបន្តទៀតតាក់ទងទៅនឹងរូបសោនេះបានន័យថាយើង lock វាអញ្ចឹងពេលដែលយើង lock clip មួយហ្នឹងមក timeline ទាំងអស់បន្លោះមួយហ្នឹងគឺវាអត់ពាក់ព័ន្ធអីជាមួយការដែលយើង edit ទេបាទន័យថាឧទាហរណ៍ថា clip មកជួរហ្នឹងយើង edit ហើយយើងអត់ចង់ឲ្យវាបាទទាញទៅបាទចៃដន្យនេះយើងទាញទៅជាមួយគ្នាឬក៏យើងធ្វើឲ្យវាខុសគ្នាអីអញ្ចឹងបាទយើងធ្វើការ lock វាបានអញ្ចឹងមិនថាបងប្អូនដាក់ mouse select អីគឺវាអត់ដើរទេកន្លែងហ្នឹងបាទអញ្ចឹងសម្រាប់កូនសោនេះពេលដែលយើងទាញវីដេអូចូលមកពេលដែលយើង lock វាបាទឥឡូវខ្ញុំសាកទាញវីដេអូចូលមកបាទអញ្ចឹងពេលដែលបងប្អូនទាញវីដេអូចូលមកវាអត់ពាក់ព័ន្ធជាមួយវីដេអូ clip នេះទេវាអត់អាច replace ឬក៏ override បានទេបាទអញ្ចឹងនេះគឺជាអត្ថប្រយោជន៍របស់សញ្ញាកូនសោនេះបាទគឺយើង lock វាជាប់បាទអញ្ចឹងតកតងនឹងពណ៌ខៀវនេះបាទគឺជាកន្លែងដែលយើង select បាទ
Bà chẳng ưu thọ là dương miền video clip bà bắn đi hả miền video khá nơi càng lớn video khá nơi càng còng chẳng bây giờ bóng ôn trong tin máu nè bà tin bà bóng ôn trong tin playhead nè mà đó trong đi hai bóng ôn trong mà mơ cái này nè trong bóng ôn bạn cho bạch tin như này nâng thế bóng ôn ai chật keyboard bà dưỡng bà chật sân nhà prôn lỡ rồi có prôn hàng còng chẳng bóng ôn mớ nè viên đừng lột từ cái này đam rồi có cái này trong và chọcในคลิปนี้มวยบ่าจังสุดแต่ปอนนี่มีในทำมัดกันไรนึงปอนนี่ภาษาในยังสลัดในเรื่องอะไรวิดีโอคลิปที่ใบนี้บ่าเป็นบอมปอนจัดคีย์บอร์ดจอกราวหรือก็ลังเลือบ่าปรุงขังของขังเลือนึงเวียนมาดอคลิปดามคลิปในขังเลือนี่ได้จังบ่าบอมปอนมีคลิปที่ปีเทียบบ่าบอมปอนบากเวียบ่าเวียนรถแต่เราดามคลิปจองคลิปด้วยขี้เนี่ยบ่าเป็นได้เวียบ่าจังบ่าเป็นได้เวียบัดviên năng rầm lông bà rầm lông viên năng rầm lông hai bia phọ khá tại clip như môi thế bà chẳng bây giờ trận mà click mất cứ viên rầm lông lại năng này bà dương bà vía bà cứ vi châu lại nhỉ chắc là tẹt tông năng po kill ní cứ vi set phọ khá từ lời clip nào mối bây giờ dương cho từ đam clip rồi có trong clip rồi bỏ về bây giờ dương cut rồi có paste bà chẳng có thôi là nhom miền clip cái lại như mối bà nhưng miền clip cái lại như mối hai nhom trong do mà đạo viên cái lại nè bà thì mỗi bóng bóng ai tiền máu bên đây ô thọ là bóng bóng cut về mà control x hãy bóng bóng trong paste về nơi cái này bóng bóng chật control v chẳng bây giờ về paste máu cứ về tầm lệ nơi trong clip này bà hạt ấy để sao là về bỏ kill này cứ về báo chẳng bên đây thà về set focus từ lừa sầm lấy hay năng rụp hiểm ní chẳng về replay từ lừa clip này ta ở vậy là bóng bóng ở trong phớ cứ trong ở bên nơi lứa hay ôn dấu về trong ở bên nơi còng chẳng ở vậy để dương ai thua bán cái dương bật bà dương bật về máu hai dưỡng bà chật bạc bên cái lệnh clip này bà hay khăn khom đi cái dương bạc xẹp ấy chẳng ở dương khăn mà ra tiết hai dương chật control v paste về mà ra tiết boom ok nè ở lỡ clip này cứ viên lỡ viên audio clip bên khăn khom ta mà vậy để dương set for cover về bà chẳng đi cái chưa vậy để dương đã target nó lỡ video được có audio clip mà dương bà chẳng tao mà tiết cứ sẽ nhà xin bà chẳng ưu thọ để dương min clip bằng năng hai bông bồn tin bà này thay những tin clip ní rung cơ một hàng một tịnh bà đòi pra report edit tool chụp po tool đừng on ấy dương đừng miên mê điên mình top á bông bồn đừng chạm mở ta lấy nhầm xong mà tiền bạn chẳng là nhầm xong tiền clip ní một hàng mốc bà chẳng clip đừng on ấy cứ rột một tám á bà rột một tám đừng on mình tha clip đại dương link cho mỗi cái ní rồi có clip đại dương ọt link cho mỗi cái ní cứ vì rột một tám mày bà cứ vì mau tam tiếng o tam đồng vấn tay bà sân giờ dương trong tục bà tục audio clip này nơi cái lại năng ạ dương phải report edit tool bà dương tiên vía hay dương trong tục audio này nơi cái lại năng có mọi vì mù ở bông bồn ai lọc việc bán bà lọc từ vì tới hay bông bồn tiên vì máu chẳng ở bên nơi cái lại năng đấy là bà rứa co bông bồn ai miền bị thi mà giảng tiết cứ bông bồn đã sinh về bà lọc xin viết chẳng phải là bóng bóng tiền máu bà cứ việc tới ta clip na để dương bàn link này clip để bàn link cứ việc tới cho mỗi khi tê chẳng đi cái gì toggle xin lọc để dương cặp bông để riêng bà lấy dương châu mà đó là mute bà sợ âm nít ban để làm mute bà pe để dương chạm máu vì pe để dương play máu cứ việc lưu sầm lên tê bà pe để dương bà biết cứ ban việc lưu sầm lên sợ anh ấy ban đây là solo track ban đây tha bà pe để bóng bóng thích là solo track ban đây tha vì pe để dương play vì máu cứ việc play tại clip na để dương solo về đây bà chắc ô thao ra cái này ní ở miền pi clip chắc ạ bóng bóng trong bài chặt đạp tại clip mùi ní clip mùi ní dương ở trong đạp về chắc như đã solo máu bà bóng bóng đã solo tới vì lưu thằng pi chắc ní cái gì ở solo track bà sẽ nhà microphone ní pe để dương chặt tới viên năng record bà bên anh ấy xem là dương phải cho dùm lấy nếu không phim zone ấy dương ai bà chặt tới chặt lơ track ná cái viên record lơ track năng này hai viên đừng play tay cho mỗi khung bằng này bà chắc viên delay bằng tách hai dương chặt đam record này cái này nè bà việc khơi lên mà nhá và chẳng ní cái chia xâm lấy để dựng tập bàn record mảnh và chẳng ní cái chia nhà microphone xâm đẹp dương thua cao và châu xâm lấy như chị đàm và mỗi tiết cứ xâm nhà rụp plate ní bà vì plate đôi nâng nhiều đá chẳng bóng bóng ở trong mơ video clip nào mối
ឧទាហរណ៍វាមាន2អញ្ចឹងបាទបងប្អូនចង់បិទ clip នេះមួយបងប្អូនចុចសញ្ញាខ្វែងលើភ្នែកហ្នឹងមកគឺវាឃើញ clip ដែលវាកំពុងតែបើកសញ្ញាភ្នែកនេះបាទពេលដែលបងប្អូនខ្វែងវាគឺបានន័យថាយើងអត់មើល clip នេះទេបាទឥឡូវបងប្អូនបានស្គាល់ហើយតាំងពីខាងលើរហូតមកដល់ខាងក្រោមនេះបងប្អូនស្គាល់សញ្ញាគ្រប់សពទាំងអស់ហើយបាទឥឡូវយើងចូលមកដល់ការ zoom វាមានច្រើនរបៀបបាទឥឡូវបាទទី1ឥឡូវយើងចង់zoom នៅលើផ្ទៃ timeline របស់យើងបាទពេលដែលបងប្អូនបវល់ម៉ៅបាទពេលដែលបងប្អូនបវល់ម៉ៅគឺវារំកិលទៅមុខឬក៏ទៅក្រោយអញ្ចឹងតែបើបងប្អូនចង់ zoom គឺបងប្អូនត្រូវចុច L ឲ្យជាប់បាទជាប់ហើយយើងបវល់ម៉ៅអញ្ចឹងពេលដែលវា zoom ទៅ zoom មកនេះគឺវា focus ទៅលើព្រួញរបស់យើងនេះព្រួញម៉ៅរបស់យើងនេះឧទាហរណ៍ថាយើងចង់ zoom ទៅកន្លែងហ្នឹងយើងដាក់ម៉ៅឲ្យចំកន្លែងហ្នឹងហើយយើងចុច L ឲ្យជាប់យើង scroll ម៉ៅរបស់យើងបាទ scroll ទៅលើ zoom ចូលបាទ scroll មកក្រោមគឺយើង zoom ចេញបាទនេះគឺជារបៀប zoom នៅលើ timeline របស់យើងអញ្ចឹងអ្វីដែលយើងអាចពង្រីកនៅលើនេះបានបាទពេលដែលយើងចង់ពង្រីកលើនេះគឺយើងយើងចុច L ឲ្យជាប់ហើយយើងដាក់ម៉ៅនៅកន្លែងនេះបាទពេលដែលម៉ៅឆ្លងមកកន្លែងនេះគឺយើង zoom នៅលើ timeline ហ្នឹងណាពេលដែលយើងដាក់ម៉ៅនៅលើខាងនេះគឺយើង zoom តាក់ទងទៅនឹងកម្ពស់នៃ clip របស់យើងបាទឥឡូវយើងដាក់ម៉ៅនៅលើ clip វីដេអូទី1ហើយយើងចុច Alt ឲ្យជាប់យើង scroll ម៉ៅរបស់យើងបាទគឺវាឡើងកម្ពស់នៃ timeline clip វីដេអូទី1របស់យើងបើបងប្អូនzoom នៅលើ clip ទី2បាទចុច Alt ឲ្យជាប់គឺយើង zoom នៅលើ clip ទី2តែបើបងប្អូនឧទាហរណ៍ថាបងប្អូនចង់ zoom វាឲ្យស្មើគ្នាបាទចង់ពង្រីកវីដេអូ clip ទាំងអស់ស្មើគ្នាបងប្អូនបដូរពី Alt ចុចមក Shift វិញ Shift ឲ្យជាប់ហើយបងប្អូនបវល់ម៉ៅទៅគឺវា zoom ឡើងទាំង clip ទាំងមូលតែម្ដងបាទអញ្ចឹងហើយបងប្អូនចង់រំកិលវាទៅខាងលើចង់មើលវីដេអូនៅខាងលើបងប្អូនដាក់ម៉ៅនៅលើកន្លែងហ្នឹងដូចគ្នាបាទលើ clip មួយណាក៏បានតែផ្ទាំងខាងនេះបងប្អូនចុច control ឲ្យជាប់បងប្អូនវង្វល់ម៉ៅអញ្ចឹងវានឹងទៅខាងលើបាទវាស្មើនឹងការដែលយើងទាញនៅកន្លែងនេះដែរបាទចំពោះ audio clip គឺយើងប្រើអញ្ចឹងដូចគ្នាបាទអ្វីដែលយើងអាចប្រើនៅលើខាងលើនេះបានអ្វីដែលយើងអាច zoom ឬក៏វង្វល់នៅវីដេអូ clip បាននៅ audio clip គឺយើងអាចប្រើអញ្ចឹងបានដូចគ្នាបាទអញ្ចឹងនេះគឺជាចុងបញ្ចប់នៃមេរៀន timeline របស់យើងបងប្អូនស្គាល់សញ្ញាទាំងអស់នេះហើយបងប្អូនចេះនៅមុខងាររបស់វានីមួយៗបាទហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានមើលមេរៀនទាំងអស់នេះបាទយើងនឹងជួបគ្នានៅមេរៀនបន្ទាប់បាទតាក់ទងទៅនឹងការប្រើប្រាស់ tool អញ្ចឹងយើងនឹងនិយាយអំពីការ edit clip ទាំងមូលនៅមេរៀនបន្ទាប់តាក់ទងទៅនឹងការប្រើប្រាស់ tool នីមួយៗបាទអញ្ចឹងខ្ញុំបាទសូមលាអ្នកទាំងអស់គ្នាត្រឹមនេះជួបគ្នាមេរៀនបន្ទាប់ទៀត